សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំបានអញ្ជើញមកទស្សនានៅខាងគុកទួលស្លែងជាកន្លែងមួយសោកនាដកម្មដ៏សោកសៅរបស់ខ្មែរយើងហើយខ្ញុំបានមកទស្សនាដើម្បីរំលឹកដល់កន្លែងប្រវត្តិសាស្ត្រមួយដែលបានកើតឡើងនៅក្នុងឆ្នាំ1979ហើយឥឡូវខ្ញុំដល់ហើយណាហើយនេះជាកន្លែងយើងលក់សម្បត្តិមានភ្ញៀវទេសចរជាច្រើនតោះតើមើលខ្ញុំបន្តទៀតថាខាងក្នុងវាមានអីខ្លះតោះចាប់ឡើង ហើយឥឡូវនេះខ្ញុំនឹងបង្ហាញអ្នកនរបន្តិចអញ្ចឹងពេលដែលយើងចូលមកដល់គឺយើងទទួលបាននៅ floor plan មួយគឺតាក់ទងនឹងប្លង់មួយចំនួនដែលអ្នកនរអាចមើលនៅក្នុងប្លង់នឹងបានអញ្ចឹងប្លង់គឺគឺមានអគារ A អគារ B ហើយនិងអគារ C ហើយនិង D ទាំងអស់វាមាន4អគារដោយអ្នកនរឃើញអគារនៅខាងក្រោយខ្ញុំបាទអញ្ចឹងខ្ញុំអាចបង្ហាញអ្នកនរត្រឹមតែនៅខាងក្រៅអញ្ចឹងតាក់ទងនៅខាងក្រៅគឺអ្នកនរនឹងដឹងរឿងមួយចំនួនដែលតាក់ទងទៅនឹងអឺ សម័យកម្ពុជាប្រជាធិបតេយ្យនៅក្នុងឆ្នាំ1979អញ្ចឹងនៅពេលដែលអង្គគ្នាមកដល់នៅកន្លែងនេះគឺអ្នកអង្គគ្នានឹងឃើញអាគារចំនួន4អញ្ចឹងតកតងអាគារនេះអ្នកអង្គគ្នាមើលទៅគឺដូចជាសាលារៀនពីមុនប៉ុន្តែតកតងនឹងសម័យកម្ពុជាប្រជាធិបតេយ្យ1979ដែលមានអ្នកដឹកនាំគឺលោកអឺសាឡុតសដែលអ្នកអង្គគ្នាដឹងថាអឺប៉ុលពតអញ្ចឹងគាត់បានយកកន្លែងនេះគឺធ្វើជាគុកធ្វើជាកន្លែងធ្វើទរណកម្មក៏ដូចជាគុកសម្រាប់ឃុំឃាំងអឺអ្នកទោសអីជាដើមអញ្ចឹងនេះគឺជាសោកនាដកម្មមួយដ៏ឈឺចាប់បំផុតរបស់បងប្អូនខ្មែរយើងនៅក្នុងឆ្នាំ1979ដែលមើលទៅគឺពិតជាសោកសៅមែនទែនបាទអញ្ចឹងនៅក្នុងខាងក្នុងគឺវាមានពោពេញទៅដោយរូបថតអនុស្សាវរីយ៍របស់អ្នកទោសក៏ដូចជាបងប្អូនខ្មែរយើងដែលអ្នកស្លាប់ជាច្រើនអញ្ចឹងមើលទៅគឺពិតជាសោកសៅមែនទែនតាក់ទងបញ្ជាក់ម្ដងទៀតតាក់ទងនឹងសម្បត្តិគឺគេអត់យកលុយយើងទេអញ្ចឹងជាពិសេសគឺបងប្អូនខ្មែរគឺចូលទស្សនាដោយសេរីបងប្អូនគ្នាឥឡូវខ្ញុំបានមកដល់នៅអាគារ C អញ្ចឹងនៅក្រោយខ្នងខ្ញុំនេះគឺជាអាគារ C ដែលអ្នកខ្ញុំបានឃើញគឺគេរុំព័ទ្ធទៅដោយបន្លាលួសជាច្រើនណាគ្រប់អាគារនៅចិនលើនិងចិនក្រោមហើយវាមាន3ជាន់នៅខាងលើបាទមាន3ជាន់អញ្ចឹងគេព័ទ្ធដោយបន្លាលួសអីផ្សេងៗប៉ុន្តែយើងអាចចូលទស្សនាបាននៅខាងក្នុងដូចគ្នាហើយខ្ញុំក៏អត់ទៅបានចូលដែរក៏ប៉ុន្តែមុនខ្ញុំចូលគឺខ្ញុំចង់ប្រាប់ព័ត៌មានខ្លះៗទាក់ទងនឹងអាគារ AB ឲ្យបងប្អូនបានយល់ខ្លះចឹងនៅពេលដែលខ្ញុំបានចូលក្នុងអាគារ AB គឺខ្ញុំបានឃើញទស្សនវិជ្ជាសោកនាដកម្មជាច្រើនជាពិសេសគឺរូបថតការចងចាំរូបថតរបស់ជនរងគ្រោះជាច្រើនដែលបានដែលបានបន្សល់ទុកក្នុងការធ្វើទរណកម្មស្លាប់រង្គាសនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យក្នុងឆ្នាំ1979ដែលមានមេដឹកនាំគឺលោកប៉ុលពតដែលអ្នកគ្នាដឹងឈ្មោះពិតរបស់គាត់គឺលោកសឡុតសដែលអ្នកគ្នាដឹងថាជារបបខ្មែរក្រហមវាពិតជាគោកខៅមែនទេបងប្អូនគឺពេលដែលយើងមើលឃើញហើយគឺពិតជាមានអារម្មណ៍ថាសោកស្ដាយអ្វីដែលបានកើតឡើងកន្លងដែលជាចារទុកជាវត្តសាស្ត្រមួយរបស់ប្រជាជនកម្ពុជាយើងក៏បានយល់ដឹងអំពីរបបខ្មែរក្រហមផងដែរហើយក្នុងនោះគឺខ្ញុំបានឃើញការធ្វើទរណកម្មមានដូចជាគ្រឿងដែកខ្នោះដៃខ្នោះជើងមជុលចាក់ក្បាលក៏ដូចជាការឃុំឃាំងខ្លួនមួយចំនួនដែលធ្វើទរណកម្មអឺជនរងគ្រោះគឺពិតជាច្រើនមែនទេបងប្អូនអ្វីដែលខ្ញុំជាពិសេសគឺអ្វីដែលខ្ញុំបានចងចាំនោះគឺគឺក្រុមគ្រួសារមួយឈ្មោះក្រុមគ្រួសាររបស់លោកអេងដែលមានសមាជិក15នាក់គឺក្រុមគ្រួសាររបស់គាត់គឺមានឪពុកម្ដាយក៏ដូចជាកូនទាំងអស់គឺត្រូវបានធ្វើទរណកម្មក៏ជាប់ឃុំឃាំងហើយរហូតដល់ធ្វើទរណកម្មស្លាប់អឺផុតពូជតែម្ដងមកក្រុមគ្រួសារនោះគឺស្លាប់ទាំងអស់ដល់ពេលខ្ញុំបានឃើញបានអាននឹងហើយគឺខ្ញុំមានអារម្មណ៍ពិតជាស្លុតស្លុតចិត្តមែនទែនបងប្អូនអញ្ចឹងនេះគឺជាអ្វីដែលយើងបានកាត់ឡើងអញ្ចឹងសង្ឃឹមថាយើងមិនចង់ឲ្យវាកាត់ឡើងបន្តដល់ថ្ងៃមុខទេអញ្ចឹងសូមបងប្អូនបើសិនជាអ្នកនរគ្នាចង់មកទស្សនានៅក្នុងគុកទួលស្លែងអាចមកមើលបានអ្នកគ្នាយល់ដឹងអំពីព្រឹត្តិការណ៍ខ្លះដែលបានកើតឡើងក្នុងសម័យកម្ពុជាដើម្បីប្រជាធិបតេយ្យហើយអ្នកនរគ្នាក៏អាចមកទស្សនាយល់ដឹងអំពីប្រវត្តិសាស្ត្ររបស់ប្រទេសយើងថានឹងមានអ្វីកើតឡើងអញ្ចឹងអរគុណបងប្អូនតិចទៀតខ្ញុំនឹងចូលទៅក្នុងអាគារ C តើមើលតើមានអីកើតឡើងតទៀតតោះអរគុណចំពោះនៅជាន់ទី2អញ្ចឹងកន្លែងនេះគឺជាកន្លែងគុកសិតតែគុកឈើបងប្អូនគេធ្វើអំពីឈើទាំងអស់អញ្ចឹងបងប្អូនមើលទៅវាមើលទៅពិតគួរឲ្យព្រឺព្រួចនេះគឺជាគុកធំនៅជាន់ទី2គឺជាគុកឈើដែលគេធ្វើអំពីឈើសម្រាប់ឃុំឃាំងជនរងគ្រោះ។ ក៏ដូចជាឃុំឃាំងអឺអឺអ្នកទោសដែលធ្វើទារុណកម្មអីផ្សេងៗបាទអ្នកគ្នាឃើញមើលទៅគឺពិតជាសោកស្ដាយមែនទែនបាទអញ្ចឹងបងប្អូនខ្ញុំនៅបងប្អូនមើលកន្លែងវិមានកន្លែងនេះតិចគេទៅសេថាម៉េចខ្លះនេះអ្នកគ្នាគេដាក់ថា "Never will we forget the crime committed during the Democratic Cambodia regime." ចឹងយើងមើលកន្លែងគេបកប្រែជាខ្មែរទាំងអស់គ្នាគេថាម៉េចខ្លះនេះបងប្អូនគ្នាអញ្ចឹងគេទៅសេថាចងចាំគ្មានថ្ងៃភ្លេចនៅឧក្រិដ្ឋកម្មក្នុងរបបកម្ពុជាបីជាក្នុងរបបកម្ពុជាប្រជាធិបតេយ្យ OK បងប្អូនអញ្ចឹងកន្លែងនេះគឺគេចង់មានន័យថាយើងជាវិមានចងចាំមួយហើយដែលបងប្អូនខ្មែរយើងមួយចំនួនបានទទួលនៅអឺអនិច្ចកម្មក៏ដូចជាការដាក់ទារុណកម្មស្លាប់គេផងដែរហើយនេះគឺជាឈ្មោះរបស់បងប្អូនពលរដ្ឋខ្មែរមួយចំនួនធំដែលគាត់ត្រូវបានសម្លាប់ក៏ដូចជាត្រូវបានការធ្វើទារុណកម្មអញ្ចឹងនៅក្នុងជុំវិញបរិវេណនេះគឺសុទ្ធតែឈ្មោះរបស់អឺជនរងគ្រោះទាំងអស់នៅក្នុងបរិវេណនៅក្នុងវិមាននេះបាទដូចបងប្អូនបានឃើញណាខ្ញុំបានបង្ហាញអញ្ចឹងបងប្អូនគ្នាអញ្ចឹងពេលដែលយើងមើលឃើញហើយគឺវាពិតជារន្ធត់មែនទែនហើយនេះនេះគឺជាការចងចាំមួយដ៏ធំដែលបានកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យក្នុងឆ្នាំ1979ហើយអរគុណបងប្អូនអរគ្នាបាទខ្ញុំមានតែប៉ុណ្ណឹងទេអរគុណ bye bye.